បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទូទស្សនិកជនទាំងអស់ជាទីគោរពនឹងជាទីរាប់អានបាទឥឡូវនេះជួបជាមួយខ្ញុំបាទ MCV ខ្ញុំសូមនមអរម្ហពុកម៉ែបងប្អូនទាំងអស់គ្នាមកស្តាប់អំពីការទូទាយក៏ដូចជាការប្រមាមមើលតាក់ទងទៅនឹងម្រាមជើងរបស់អឡុងនេះបាទចាំប្រសិនបើអ្នកមានម្រាមជើងទី2វែងជាងគេឬក៏មានម្រាមជើងដែលមានលក្ខណៈជាកម្មចន្ទដៅកម្មចន្ទដៅហើយវាមានលក្ខណៈម្រាមជើងដែល ហើយបាទអញ្ចឹងអ្នកច្បាស់ជាតិចង់ដឹងថាជើងរបស់អង្គនេះវាបានបង្ហាញនៅអត្ថប្រយោជន៍ក៏ដូចជាបង្ហាញនៅចរិតលក្ខណៈរបស់បុគ្គលនោះបែបណាដូច្នេះតាមដានជាមួយខ្ញុំបាទអ្នកទាំងអស់គ្នាបាទជាង5000ឆ្នាំមកហើយឥណ្ឌានិងចិននៅតែអនុវត្តវិធីទូតទីជើងនោះនៅក្នុងប្រទេសទាំងពីរនេះជឿថាជើងដើរតួលនេតិជាកញ្ចក់មួយឆ្លុះលឺផ្នែកសេសសល់ផ្សេងទៀតនៃរាងកាយ ប្រសិនបើមានដុំពកឬស្នាមក្រិនឬជឿចាំនៅត្រង់លើជើងវានឹងចង្អល់បង្ហាញនៅបញ្ហាត្រង់ណាមួយផ្សេងទៀតនៃរាងកាយបាត់ជើងជាប់ពាក់ព័ន្ធនៅនឹងចង្កណងដូច្នេះមានន័យថាប្រសិនបើឈ្មោះបាត់ជើងនេះក៏ឈ្មោះក្នុងដូចគ្នាដែរគេក៏ជឿដែរថាចិត្តនិងរាងកាយមានទំនាក់ទំនងជាមួយគ្នាហើយបញ្ហារាងកាយអាចបង្កឡើងដោយសារតែកចរិយាសម្បត្តិរបស់មនុស្សប៉ុន្តែតើវិទ្យាការពិតដែរឬទេបាទ លោកត្រៃចេនស៊ីហានជាអ្នកជំនាញផ្នែករេហ្វ្លិចមានភារកិច្ចប្រកបប្រជាថាជឿមកហាញពីអវ័យវ័យទាំងអស់របស់មនុស្សចាប់ពីមកងាប្រព័ន្ធរំលាយអាហាររហូតដល់សំបីតំណែងរបស់ពួកគេ។ដោយគ្រាន់តែកលែងមើលជើងរបស់អ្នកគេអាចមើលដឹងថាតើអ្នកជាមនុស្សឆ្មងឆ្មៃនឹងចូលចិត្តផ្សងព្រេងឬជាមនុស្សចិត្តនឹងធឹងឬក៏ជាមនុស្សមានស្នាប់ធ្នោត។ នឹងជាមនុស្សមានសក្តិដូចក្នុងជីវិតដែរឬទេក្នុងអតបន្ននេះខ្ញុំបាទសូមអត្ថាធិប្បាយជូនអ្នកអស់លោកអ្នកឲ្យបានជ្រាបអំពីរឿងរ៉ាវទាំងអស់នេះហើយក៏វាប្រកាសប្រជាទៅនឹង90%ផងដែរដែលពិតថាជាដូចទៅនឹងលក្ខណៈពិតជាស្ដែងបាទអញ្ចឹងចំណុចទី1ចំណុចទី1មេជើងត定ទៅនឹងមេជើងមនុស្សដែលមានមេជើងវែង រៀមជាងជើងផ្សេងទៀតគឺជាមនុស្សឆ្លាតនិងពូកែឆ្នៃប្រឌិតពួកគេតែងតែមានតំណស្រ ாய் ឆ្លាតវៃជនិចរាល់បញ្ហានានាផ្ទុយមកវិញប្រសិនបើមេជាងនោះតូចវាមានន័យថាអ្នកអាចធ្វើកិច្ចការជាច្រើនបានក្នុងពេលតែមួយម៉ែអ្នកអាចจัดការងារឲ្យអ្នកដទៃធ្វើយ៉ាងមានប្រសិទ្ធភាពប្រសិនបើភាពជាអ្នកដឹកនាំរបស់អ្នកដើម្បីបញ្ចេញអតិពលលើអ្នកដទៃជាមួយនឹងគំនិតរបស់អ្នកម៉ែ នៃបរិមជើងបັດចូលមកដល់ចំណុចទី2ម្រាមជើងទី2បាទអញ្ចឹងមានតែម្រាមជើងចង្អុលមនុស្សដើមានម្រាមជើងទី2វិញជាគេគឺជាមេដងនាំប្រកបទៅដល់គុណភាពពួកគេមានធម៌ពុលខ្លាំងខ្លានឹងពោពេញទៅដោយការច្នៃប្រឌិតនិងអាចមានចរិតជាចវាយនីយគេតាំងពីនីយទោះជាយ៉ាងណាមនុស្សដើមានម្រាមជើងទី2តូចមិនមែនជាមនុស្សមានអំណាចឥទ្ធិពលអ្វីនោះទេ ព្រោះតែវាមានន័យថាមនុស្សបែបនេះចូលចិត្តតែសុខมันចូលចិត្តមានរឿងរ៉ាវអ្វីនោះទេបាទអញ្ចឹងបំរៀមជើងទី2វែងអញ្ចឹងយើងមើលទៅបាទចូលមកដល់ចំណុចទី3បំរៀមជើងទី3បាទនេះបំរៀមជើងទី3ប្រសិនបើបំរៀមជើងទី3វែងជាងគេវាចង់អុលបង្ហាញថាមនុស្សម្នាក់នោះមានធម៌ពលសុខភាពនិងបានប្រសពក្នុងការងារមនុស្សបែបនេះចូលចិត្តស្វែងរកអ្វីដែលល្អខ្ចោះ ដូច្នេះហើយពួកគេតែងតែអាចសម្ដែងបានជោគជ័យច្រើនជាមួយនឹងការតាំងចិត្តនឹងធម្មពលរបស់ពួកគេ។រឿងអវិជ្ជមានគឺថាការងាររបស់ពួកគេអាចនឹងធ្វើឲ្យពួកគេផ្លិចពីស្នេហាក្រោសានឹងការសបាយ។ជាងនេះទៅទៀតមនុស្សដែលមានម្រាមជើងទី3ខ្លីគឺជាមនុស្សដែលមានភាពរីករាយក្នុងជីវិតពួកគេចូលចិត្តស្រណុកនិងមិនចង់ធ្វើការហត់នោះទេ។បាទ បាទចូលមកដល់ចំណុចទី4បាទអត់មានរូបភាពទេចំណុចទី4និងចំណុចទី5បាទបាទម្រាមទី4ម្រាមជើងទី4មនុស្សដែលមានម្រាមជើងទី4វែងហើយត្រង់ចង្អុលបងហើយត្រង់វែងហើយត្រង់បាទចង្អុលបង្ហាញឲ្យឃើញថាគ្រួសារពួកគេមានសារៈសំខាន់ខ្លាំងណាស់ចំពោះពួកគេ ប្រសិនបើអម្រាមជើងទី4មានសភិបកោងវាមានន័យថាពួកគេមានតំណែងតំណងមិនរីករាយទេជាមួយនឹងមនុស្សជាទីស្រឡាញ់តែបើអម្រាមជើងនេះឆ្លៃវិញពួកគេមិនសូវខ្វល់ពីគ្រួសារនិងតំណែងតំណងស្នេហាឡើយចំណុចទី5រាមកូនជើងមនុស្សដែលមានរាមកូនជើងតូចតែមានចរិតដូចកូនក្រមុំពួកគេខ្វះទំនួលខុសត្រូវនិងចាប់អារម្មណ៍និងឆាប់ចាប់អារម្មណ៍ធេញទ្រាន់ខ្លាំងណាស់ដូច្នេះហើយពួកគេរំលែងជាមនុស្សចូលចិត្ត ជាชาวเก้ภายពួកเก้ក៏ជាមនុស្សដែលរីករាយឆាប់ចុះសំរងនឹងអ្នកតន្ត្រីនឹងមានភាពមោះមុតផងដែរទី6ម្រាមជើងដែលមានលំដាប់លំដោយដោយកម្មចន្ទើបាទនេះជារូបបាទប្រសិនបើម្រាមជើងនីមួយៗវិញជើងគ្នាពី1ទៅ1មានន័យថាដោយកម្មចន្ទើដែលរាប់ពីមាជើងតើឬក៏ពីកូនជើងតើបាទ ពលគឺមានរឿងដូចកម្មយន្តដើរតែម្ដងនោះមានលិខិតថាអ្នកជាមនុស្សពោពេញដោយវិធីសាស្ត្រមនុស្សច្បាស់ការនិងមនុស្សចូលចិត្តអនុវត្តការងារជាស្ដែងអ្នកតែងតែបញ្ចប់នៅអវ័យដែលអ្នកចាប់ផ្ដើមក្រៅពីបុគ្គលិកដ៏ល្អឥតខ្ចោះរួញហើយនោះអ្នកក៏នៅតែជាមនុស្សដ៏ស្មោះត្រង់ផងដែរបាទចំណុចទី7គម្រាមជើងសម្បាតដោយធាបាទខ្ញុំមើលរូប មនុស្សដែលមានរាមជើងសំប៉ែដោយទីគឺជាមនុស្សដែលធ្វើការប្រកបទៅដល់ភាពឈ្មោះឈ្មោះទៅមុខជារ៉ាបពួកគេមានភាពរីរីខ្លាំងបំផុតនៅពេលជួបរឿងរវល់តែពួកគេក៏ចេះឆ្លៀតពេលស្វែងរកភាពស្ងាត់ស្ងាត់និងសក្កស្រួលក្នុងជីវិតដែរបាទចំណុចទី8ជើងវែងឲ្យស្រួលមនុស្សដែលមានជើងវែងឲ្យស្រួលជាមនុស្សមិនចូវចិត្តទំនេរទេ ពួកគេមិនចង់រំខានអ្នកដតៃឲ្យជួយធ្វើកិច្ចការងារលម្អឡើយចឹងនេះទៅទៀតពួកគេចូលចិត្តស្អាតបាទនឹងមានសមត្ថភាពចំណេះក្នុងជំនាញខ្លួនផ្ទះរបស់ពួកគេវិញគឺតែងតែអះជាចំណេះមិនថាចំនួនរបស់ពួកគេប្រហែលនោះឡើយបាទទី9បាទជើងកောင်း មនុស្សដែលមានបានជើងកោងខ្លាំងគឺជាមនុស្សម្ចាស់ការលើខ្លួនឯងនិងជាមនុស្សចេះពឹងអាស្រ័យលើខ្លួនឯងពួកគេចូលចិត្តចំណាយពេលច្រើនស្ដណប់ខ្លួនគេដូច្នេះគេឯងតែងថ្មីថាមនុស្សប្រភេទនេះមិនចេះចំណោមក្នុងសង្គមទេមនុស្សដែលមានបានជើងកោងតិចឬរៀបស្មើតែងចង់បានមនុស្សមនីធ្វើជាគូកននិងឆាប់ចេះចំណោមគេឯងណាពួកគេចង់មានពេលសบายរីករាយជាមួយអ្នកដទៃ តែចឹងឲ្យអ្នកដតៃមានភាពរីរីដោះចាស់ផងដែរម៉ែម៉ាន់នេះគឺជាការទូតទីក៏ដូចជាមើលប្រមើមើលតេកតងទៅនឹងជើងរបស់អស់នោះអ្នកចឹងជាធម្មតាមនុស្សយើងទូទៅនៅក្នុងសកលលោកដូចនេះគឺមានប្រភេទជើងផ្សេងផ្សេងគ្នាមិនមែនដូចគ្នាទាំងអស់នោះទេបាទ ចឹងអ្នកខ្លះមានជើងសំប៉ែតអ្នកខ្លះមានជើងវែងហើយស្ដូចអ្នកខ្លះមានជើងសំប៉ែតធំអ្នកខ្លះមានម្រាមជើងវែងផ្លៃបាទអញ្ចឹងអាស្រ័យទៅលើប្រភេទមនុស្សតែម្ដងហើយក្នុងនោះដែរម្រាមជើងដែលមានលក្ខណៈខុសគ្នាទាំងអស់នោះមិនថាម្រាមជើងឬបាតជើងឬខ្នងជើងទេដូច្នេះវាបានបង្ហាញនៅគេហៅថាអតច្ចេតលក្ខណៈបុគ្គលបាទឬក៏លក្ខណៈបុគ្គលបង្ហាញថាបុគ្គលនោះវាជាមនុស្សបែបណាហើយជាលក្ខណៈមនុស្សយ៉ាងណាបាទអញ្ចឹងវាបង្ហាញឲ្យយើងដឹងច្បាស់តែម្ដង គឺសង្ឃឹមតែត្រូវរហូតទៅដល់90%ឯណោះបាទនឹងហើយវាពិតជាល្អមែនតើដូចនេះពុកម៉ែបងប្អូនតើម្រាមជើងរបស់អស់លងនេះដូចទៅនឹងម្រាមជើងប្រភេទណាហើយវាបានបង្ហាញទៅនៅនឹងអត្តន័យយ៉ាងដូចនេះខ្លះចឹងដូចនេះពុកម៉ែបងប្អូនមើលទៅលើម្រាមជើងរបស់ខ្លួនឯងហើយតើវាយ៉ាងមានអត្តន័យយ៉ាងដូចបែបនេះបាទ ໂດຍរូបដែលខ្ញុំកំពុងតែបង្ហាញនេះមេជើងរបស់អលលុអ្នកក ाਉ ងជាងជាធម្មតាមនុស្សខ្ញុំគ្លបឃើញច្រើនដែរដែលមានមេជើងក ाਉ ងបែបនេះមែនចឹងយើងមើលតើវាថាលក្ខណៈរបស់មនុស្សយ៉ាងណាហ្នឹងហើយអូខេខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំសូមមកចាប់ដំណឹងចុះពុកម៉ែបងប្អូនខ annt តែភ័យទោះរកកំហុសក៏ឆ្កួតតង់ចំណុចប្រកាសណាស់មួយមិនទាចុច subscribe ផងដើម្បីទទួលបាននៅព័ត៌មានក៏ដូចជាជំនឿក៏ដូចជាការទូទាយផ្សេងៗទៀតជាមួយខ្ញុំបាទ ជាបន្តបន្តទៀតដូចនេះខ្ញុំសូមអរគុណសូមគោរពលា